cũng chọc đam mê đồng nguồn con đi bay vào quạt chỉ mùi nâng đây cái đầu này chấm về nó hư đây vào quạt bắt ao vào con nó vừa cái ca nghệ thuật môn này mình là quạt chập đam chua hà tha trong phâu rồi nè mong ra mà đam bay phải chui mưa thai bộ đài quạt phó chui mưa thai cuốn con quạt phó anh quạt tháp đây quạt cũng sửa anh quạt á ao quạt ở bạc chật ao quạt cực ấy để pa quạt ao sọc hiệp con sọc hiệp ấy ở sông cột này trong việc số và cùng rèm một căn video bay bọc nhóm ngày nhất nhóm lên chơi mà lại vì chỉ vật snai ha rồi bọc ôn rèm này để có chia rèm máy hiện tại quạt mình cả to xuống được trong chỉ vật quạt cắt không chỉ chấm bảy bảy cô đem bay vào quạt được rồi về được đây vào quạt không bàn chạy trên tờ giao bình tiết sai chỉ vật vào quạt mìnhประกอบทาquạt bảy bạc vô sai hai quạt buồn ai rồi của nàng quạt muối bàn hòn thì cho nên không sai đường đi quạt bàn chạy lại một căn nhóm hơi đừng liên tục đang vì sai chỉ vật vào quạt có đôi chi chạy lại đừng vì bọt sau chỉ vật này hay vào quạt hơi đừng sai chỉ vật của nơi vào quạt đầm mây chạy chuồn bề mật chỉ ti sinh tháp chỉ vậtบอกអូស្រីគាត់បានរៀបរាប់ថានៅក្នុងឆ្នាំថា2015នៅពេលដែលគាត់ចប់បាក់ឌុបនៅពេលគាត់ចប់បាក់ឌុបនៅចំនួននោះគឺគាត់បានបន្តបង្រៀននៅភ្នំពេញហើយគាត់ប្រាប់ថាគាត់បានចាប់យកនៅជំនាញផ្នែកព័ត៌មានវិទ្យារៀននៅសាកលវិទ្យាល័យមួយនៅទីក្រុងភ្នំពេញគណៈពេលដែលបងអូនស្រីបានមករៀនបន្តនៅទីក្រុងភ្នំពេញហ្នឹងកំឡុងពេលឆ្នាំទី1អូនស្រីក៏បានទិញពាក្យទិញតំងដើម្បីចុះឈ្មោះចូលរៀននៅសាកលវិទ្យាល័យមួយហ្នឹងហើយនៅពេលដែលបងអូនរៀនឆ្នាំទី1ហ្នឹងអូនស្រីក៏បានស្គាល់នឹងបុរសម្នាក់ដែលគាត់ជាមិត្តរួមថ្នាក់ជំនាញព័ត៌មានវិទ្យាហ្នឹងជាមួយនឹងគាត់ហើយនៅពេលនោះគឺគាត់បានរៀបរាប់ថាបុរសម្នាក់ហ្នឹងគឺមានអាយុអូនគាត់1ឆ្នាំបាទអញ្ចឹងនៅពេលដែលពួកគាត់ស្គាល់គ្នាដំបូងជាមិត្តភក្តិរួមថ្នាក់ជាមួយគ្នាហ្នឹងគឺគាត់តែងតែចាប់ក្រុមធ្វើ assignment អីរួមគ្នាហើយនៅពេលហ្នឹងបងស្រីគាត់បាននិយាយថាចិត្តរបស់គាត់ក៏ដូចជាជាមួយបុរសម្នាក់ហ្នឹងគឺនិយាយទៅដូចជាចុះសម្រុងគ្នាហើយហាក់បីដូចជាយល់គ្នាច្រើនចឹងពេលខ្លះគាត់មានពេលទំនេរអីហ្នឹងគាត់តែទៅអង្គុយលេងនៅម៉ាតឬក៏ហាងកាហ្វេដើម្បីពិភាក្សាអំពីកិច្ចការដែលគ្រូដាក់ឲ្យធ្វើនោះអញ្ចឹងនៅពេលដែលពួកគាត់ទំនេរពួកគាត់តែងតែចាយពេលវេលាជាមួយគ្នាដើម្បីស្រាវជ្រាវមេរៀនក៏ដូចជាការធ្វើ assignment ផ្សេងបាទចុះពួកគាត់មានទំនាក់ទំនងគ្នាពីមួយថ្ងៃទៅមួយថ្ងៃរហូតពួកគាត់បានស្គាល់គ្នាប្រហែលជាកន្លះឆ្នាំពេលនោះបងស្រីគាត់ក៏បានប្រាប់ថាខាងប្រុសគេបានសារភាពស្រឡាញ់គាត់អូនស្រីនៅពេលដែលគាត់ឮពាក្យដែលគេសារភាពស្រឡាញ់គាត់ពេលនោះគាត់ក៏អត់ចំទោះដែរដោយសារតែចិត្តហើយនឹងបេះដូងរបស់គាត់គឺបានហៅថាលួចចាប់ចិត្តស្រឡាញ់ទៅលើបុរសម្នាក់ដែរបាទអញ្ចឹងនៅពេលដែលពួកគាត់ស្គាល់គ្នាហើយហ្នឹងគឺនៅកំឡុងឆ្នាំ2016បាទពួកគាត់ឈានចូលដល់ឆ្នាំ2017ពួកគាត់ថារៀននៅឆ្នាំទី2អញ្ចឹងពេលដែលពួកគាត់រៀនដល់ឆ្នាំទី2ពួកគាត់ហ្នឹងក៏ហៅថាគេពួកគាត់មានថាខាងប្រុសហ្នឹងគឺបានសុំអូនស្រីហ្នឹងទៅលេងផ្ទះដើម្បីសុំស្គាល់ផ្ទះសម្បែងសុំស្គាល់ពុកដាយសុំស្គាល់មានបងប្អូនអញ្ចឹងបាទអញ្ចឹងពេលនោះអូនស្រីគាត់ក៏បានប្រាប់ទៅម្ដាយរបស់គាត់ថានៅថ្ងៃនេះ
មានមិត្តភ័ក្តិទៅលេងផ្ទះអញ្ចឹងគាត់ជួយរៀបចំផ្ទះសម្បែងអីចឹងបាទហើយបងអូនស្រីផ្ទះសម្បែងរបស់គាត់គឺនៅស្រុកហ្នឹងគឺម្ដាយរបស់គាត់ក៏ជាស្ត្រីមេម៉ាយដែរបាទម្ដាយរបស់គាត់ជាស្ត្រីមេម៉ាយហើយគាត់មានមុខរបរជាអ្នកលក់ចាប់ហួយអញ្ចឹងកន្លែងមើលផ្ទះរបស់គាត់គឺពោរពេញទៅដោយអីវ៉ាន់ចាប់ហួយហ្នឹងពេញផ្ទះបាទគឺរកតែកន្លែងអង្គុយហ្នឹងសងតែមិនបានអញ្ចឹងនៅពេលដែលថ្ងៃមួយដល់ពេលកំណត់ដែលមិត្តភ័ក្តិគឺហៅថាអាចថាមិត្តប្រុសរបស់កូនគាត់ទៅលេងផ្ទះបាទគាត់ក៏បានរៀបចំបាយទឹកបាទឲ្យមិត្តភ័ក្តិប្រុសរបស់កូនគាត់ហ្នឹងលេងហៅថាមកលេងអីហ្នឹងដើម្បីញ៉ាំបាយញ៉ាំអីនៅផ្ទះគាត់ហ្នឹងបាទអញ្ចឹងពេលហ្នឹងគឺអូនស្រីគាត់បាននិយាយថាម្ដាយរបស់គាត់បានកត់សម្គាល់មើលអំពីអេយ៉ាបតរបស់បុរសម្នាក់ដែលស្រឡាញ់កូនរបស់គាត់ហ្នឹងហើយក៏បានសួរប្រវត្តិសួរពេលនិយាយអាចទៅក៏ដឹងរឿងដឹងហេតុមួយចំនួនហើយក៏បានពេញចិត្តទៅនឹងបុរសអ្នកហ្នឹងដែលកូនស្រីរបស់គាត់ហ្នឹងបាននាំមកលេងផ្ទះដែរអញ្ចឹងនៅពេលដែលគាត់ហៅថាដល់ឆ្នាំ2020វាថាពួកគាត់ហ្នឹងបានរៀនចប់សាកលវិទ្យាល័យជំនាញដែលគាត់រៀននៅសាកលវិទ្យាល័យរៀនខ្លួនពេលនោះគឺមិត្តប្រុសរបស់អូនស្រីហ្នឹងគាត់ក៏បានចេញទៅធ្វើការងារនៅក្នុងក្រុមហ៊ុនមួយដែលឪពុករបស់មិត្តប្រុសរបស់គាត់ហ្នឹងគឺធ្វើការជាងដែរអញ្ចឹងពេលហ្នឹងគឺពួកគាត់ក៏បានចេញទៅធ្វើការងាររៀនខ្លួនបានខ្ញុំសូមបញ្ជាក់ដែរគឺពុកម្ដាយខាងប្រុសដែលជាមិត្តប្រុសរបស់អូនស្រីហ្នឹងគឺពុកម្ដាយគាត់ក៏បែកបាក់គ្នាដែរមានថាលេងតែគ្នាអញ្ចឹងមានថាមិត្តប្រុសរបស់គាត់ហ្នឹងរស់នៅជាមួយម្ដាយហើយនឹងបងស្រីទីឯឪពុករបស់គាត់ហ្នឹងគឺទៅមានប្រពន្ធថ្មីផ្សេងទៀតប៉ុន្តែគឺនៅមានទំនាក់ទំនងរាប់អានគ្នាធម្មតាចំណែកខាងប្អូនស្រីវិញគឺគាត់បានធ្វើការនៅសាលាឯកជនមួយបាទគឺការងារបង្រៀនការងារអីហ្នឹងបាទអញ្ចឹងនៅពេលដែលពួកគាត់ធ្វើការបានហើយមួយឆ្នាំកំឡុងឆ្នាំ2020ពួកគាត់ក៏បានរៀបអាពាហ៍ពិពាហ៍នឹងគ្នាបាទពួកគាត់ក៏បានរៀបអាពាហ៍ពិពាហ៍នឹងគ្នាហើយនៅពេលដែលរៀបអាពាហ៍ពិពាហ៍ហើយបាទគឺពួកគាត់ហ្នឹងក៏បានមានកូនមានចៅមានអីបន្តពូជពងក្នុងតកូលទៅហ្នឹងបងស្រីគាត់បានរៀបរាប់អញ្ចឹងនៅពេលដែលគាត់មានកូនមួយនៅកំឡុងឆ្នាំ2021ហ្នឹងគាត់មានកូនស្រីមួយបាទហើយគាត់ថាប្តីគាត់ពេលហ្នឹងគឺស្រឡាញ់គាត់ខ្លាំងមែនទែនប្តីគាត់គឺស្រឡាញ់គាត់ហើយតែយកចិត្តទុកដាក់របស់គាត់ពេលសៅរ៍អាទិត្យពេលថ្ងៃផ្សេងលំហែកាយគឺតែងតែនាំគាត់ដើរចឹងគាត់ក៏មានចំណងដៃកូនស្រីមួយហ្នឹងរហូតមកដល់ឆ្នាំ2023អូនស្រីហ្នឹងគាត់ក៏ចាប់ផ្ដើមមានទម្ងន់ម្ដងទៀតមានទម្ងន់ម្ដងទៀតហើយមកដល់ឆ្នាំ2024គាត់ក៏បានបង្កើតបានកូនប្រុសម្នាក់ទៀតអញ្ចឹងស្នេហារបស់គាត់នឹងគឺនៅតែមានភាពផ្អែមល្ហែមមានភាពល្អអើនឹងគ្នាប៉ុន្តែគាត់ថានៅពេលដែលសម័យកូវីដនេះនៅពេលដែលជំនាន់ឆ្នាំ2023នេះគាត់ថាពេលហ្នឹងគឺមានការរឹតបន្តឹងខ្លាំងពាក់ព័ន្ធទៅនឹងកន្លែងធ្វើការងារពាក់ព័ន្ធអីហ្នឹងគឺថាមានជំងឺឆ្លងទៅច្រើនអញ្ចឹងពេលហ្នឹងប្តីរបស់គាត់ហ្នឹងអត់សូវត្រឡប់មកផ្ទះទេមានតែក្នុងមួយសប្តាហ៍ហ្នឹងគាត់មកជុំប្រពន្ធជុំកូនប្រហែលជា2ថ្ងៃឬ3ថ្ងៃពីច្រើនគាត់សម្រាប់នៅ office ចឹងពេលដែលគាត់សម្រាប់នៅ office ហ្នឹងគឺអូនស្រីហ្នឹងគាត់ចាប់ផ្ដើមយល់អំពីអារម្មណ៍ប្តីរបស់គាត់ថាហាក់បីដូចប្លែកយ៉ាងម៉េចទីមួយគឺគាត់ចាប់ផ្ដើមផឹកស៊ីហើយគាត់ចាប់ផ្ដើមមានមិត្ត
ភ័ក្រប្រុសស្រីអីច្រើនបាទផាប់ស៊ីអីផ្សេងបាទចឹងបងអូនស្រីបានរៀបរាប់ថានៅកំឡុងថ្ងៃមួយនៅពេលដែលគាត់កំពុងតែបំបើដោះគោហើយប្តីរបស់គាត់បានដេកលក់ហើយបានទុកទូរស័ព្ទនៅនឹងក្បែរគាត់អ្នកប្តីគាត់ដេកក្នុងបន្ទប់ហើយគាត់សម្រាកនៅក្រៅមើលកូនមើលនោះហើយប្តីគាត់គឺសម្រាកបាទទៅហើយក៏សាកទូរស័ព្ទចោលនៅក្បែរកន្លែងគាត់បំបើដោះគោនោះអញ្ចឹងនៅពេលនោះឃើញលេខហ្នឹងខលមកលើកទី1គាត់បានទទួលទេបាទរហូតមួយស្ទុះមកលេខហ្នឹងខលមកម្ដងទៀតគាត់ក៏សម្រេចចិត្តលើកពេលនោះគាត់លើកហើយគាត់ក៏សួរថាអាឡូជំរាបសួរតើគាត់ខលមកពីខាងណាដែរពេលនោះបងប្អូនពេលដែលគាត់និយាយបែបហ្នឹងស្រាប់តែឮភាគីម្ខាងទៀតគាត់និយាយថាតើបងស្រីត្រូវជាមិនជាមួយនឹងបរិងអ្នកណាពេលហ្នឹងគាត់បានប្រាប់ទៅខាងស្រីថាខ្ញុំត្រូវជាប្រពន្ធរបស់គាត់ពេលដែលអូនស្រីគាត់បានប្រាប់ទៅម្នាក់នោះថាអញ្ចឹងស្រាប់តែដៃគូសន្តានាម្ខាងទៀតដែលយើងស្រីហ្នឹងគាត់ថាមិនបងក៏តាក់ទងខ្ញុំថាគាត់មានប្រពន្ធទេអ្នកឯងផោខ្ញុំទេបោកប្រាស់ខ្ញុំទេអ្នកឯងជាស្រីរបស់គាត់ទេមានថាគាត់ឆ្លោះគ្នានៅក្នុងទូរស័ព្ទហ្នឹងប៉ុន្តែអូនស្រីគាត់មិនបានឆ្លោះគ្នាឯធំដុំទេគាត់គាត់ថាខ្ញុំជាប្រពន្ធគាត់មែនខ្ញុំមានកូនតលពីរនាក់ហើយបច្ចុប្បន្ននេះអញ្ចឹងខាងនោះគាត់ក៏ថាអត់អីឥឡូវដើម្បីចាំចប់គាត់នឹងខលទៅម្ដងទៀតនៅពេលដែលប្តីរបស់គាត់នឹងដឹងភ្ញាក់ខ្លួនអញ្ចឹងណាបើភ្ញាក់ដឹងខ្លួនអញ្ចឹងបាទណាគាត់នឹងប្រាប់បែបហ្នឹងអញ្ចឹងនៅពេលដែលប្តីរបស់គាត់ដឹងខ្លួនឡើងគាត់ក៏បានសួរនាំថាបងលេខម្នាក់នេះគាត់ខលមកគាត់ថាបងឯងជាប្តីរបស់គាត់ហើយគាត់ថាខ្ញុំនោះជាស្រីរបស់បងឯងឥឡូវបងឯងគិតថាម៉េចប្រាប់ខ្ញុំឲ្យត្រង់មកពេលហ្នឹងដៃរបស់គាត់ក៏បានប្រាប់ថាគាត់ពិតជាបានស្រឡាញ់ម្នាក់នេះតែហើយគាត់បានជ្រោះរស់នៅជាមួយគ្នារាប់ផ្លេចមកហើយកំឡុងពេលកូវីដហ្នឹងពេលនោះអូនស្រីក៏បានប្រាប់ថាឥឡូវរវាងអូនហើយនឹងអ្នកស្រីនោះបងឯងទទួលយកមួយណាពេលហ្នឹងចម្លើយប្តីរបស់គាត់ថាគាត់មិនបោះបង់ទេគឺគាត់យកទាំងពីរបាទចម្លើយប្តីគាត់គឺគាត់ថាគាត់យកទាំងពីរតែពេលនោះអូនស្រីគាត់ថាគាត់ប្រកែកតែអហង្ការគាត់ថាខ្ញុំមិនអាចទទួលយកបានទេបើបងឯងសម្រេចចិត្តយកម្នាក់ស្រីក្រោយហ្នឹងក៏បងឯងទៅចុះតែបើបងឯងសម្រេចចិត្តយកខ្ញុំបងឯងត្រូវតែចោលម្នាក់ស្រីហ្នឹងចឹងពេលនោះគឺរវាងប្តីប្រពន្ធរបស់គាត់ទាំងពីរហ្នឹងក៏បានទាស់ពាក្យទាស់សម្ដីគ្នាហើយរហូតដល់ដឹងឮដល់ពុកម្ដាយទាំងសងខាងចឹងនៅពេលនោះម្ដាយមេឃរបស់បងស្រីហ្នឹងក៏គាត់មិនឯកភាពឲ្យដីរបស់គាត់ហ្នឹងទៅយកម្នាក់ស្រីដែរបាទហើយខាងម្ដាយបងស្រីក៏គាត់មិនយល់ព្រមដូចគ្នាអញ្ចឹងពេលនោះគឺធ្វើឲ្យតំណែងអ្នកទាំងពីរហ្នឹងគឺចែកផ្លូវគ្នាបាទចែកផ្លូវគ្នាអញ្ចឹងគាត់ក៏ព្រមលែងលះងារតាមតេទីផ្លូវច្បាប់ដោយសារពួកគាត់មាននីតិសិទ្ធិចឹងបងប្អូននៅពេលឆ្នាំ2024នៅពេលដែលពួកគាត់លែងគ្នាដែលស្រេចមានថាបងស្រីគាត់ក៏មានកូន2នាក់មានម៉ាយកូន2ហ្នឹងទៅហើយគាត់ក៏បានខិតខំប្រឹងប្រែងធ្វើការងារដើម្បីកូនរបស់គាត់ប៉ុន្តែបងស្រីគាត់បានថាត្បិតតែគាត់ដាច់ស្រេចជាមួយនឹងប្តីរបស់គាត់មែនប៉ុន្តែគឺអតីតប្តីរបស់គាត់ហ្នឹងតែងតែផ្ដល់អាហារកិច្ចជាប្រចាំមានថាមួយខែគាត់ឲ្យចន្លោះពី$100ទៅ$200ដែរដើម្បីផ្គត់ផ្គង់កូនរបស់គាត់រៀនក៏ដូចជាផ្គត់ផ្គង់ការចិញ្ចឹមបីបាច់របស់កូនគាត់ប៉ុន្តែទោះបីយ៉ាងណាក៏ដោយបងស្រីគឺនៅតែខិតខំធ្វើការបណ្ដើ
រស់នៅជាមួយម្ដាយក្មេកនឹងដដែលប៉ុន្តែម្ដាយក្មេកគឺគាត់ជួយមើលថែកូនរបស់គាត់នៅពេលដែលគាត់ទៅធ្វើការងារនោះចុះបងស្រីគាត់ក៏បានដូរកន្លែងការងារគាត់ក៏បានទៅធ្វើការងារមួយកន្លែងទៀតអញ្ចឹងនៅពេលដែលគាត់ទៅធ្វើការងារកន្លែងនោះគាត់ក៏បានទៅសម្ភាសជាប់ការងារធ្វើជាជំនួយការហើយពេលនោះគឺប្រធានរបស់គាត់គឺជាបុរសហើយថាវ័យប្រហែលជា35ឆ្នាំហើយពេលនោះគឺវ័យគាត់ប្រហែលជា30ឆ្នាំទេអញ្ចឹងនៅពេលហ្នឹងគឺគាត់បានធ្វើការនៅក្នុងក្រុមហ៊ុននោះហើយគាត់បានប្រាប់ថាក្នុងពេលហ្នឹងគឺមេរបស់គាត់ហ្នឹងតែយកចិត្តទុកដាក់ជាមួយគាត់មានន័យថាពេលដែលមាននំចំណីឬអីហ្នឹងគឺតែទិញមកហើយសរសេរឈ្មោះគាត់ដាក់នៅលើតុគាត់ថាទាំងដែលបុគ្គលិកផ្សេងហ្នឹងគឺមិនដែលមាននរណាម្នាក់ត្រូវបានមេរបស់គាត់ធ្វើទង្វើបែបហ្នឹងជាមួយកូនចៅរបស់គាត់ទេប៉ុន្តែគាត់ថាអូនស្រីហ្នឹងគឺដូចជាសំណាងមែនទេគឺត្រូវបានមេយកចិត្តទុកដាក់ហើយនៅពេលថាបាយថ្ងៃត្រង់ភាគច្រើនពូមេគាត់តែងតែហៅគាត់ទៅហូបបាយជុំគ្នានិយាយពីការងារផងនិយាយពីរឿងជីវិតគ្រួសារអីផងអីចឹងណាបាទចឹងបងស្រីគាត់ថាបុរសម្នាក់ដែលជាមេរបស់គាត់នោះគឺជាកន្លោះចាស់ហើយគាត់នៅដល់វ័យ40ដោយសារអីដោយសារតែគាត់មានបន្ទុកនៅក្នុងគ្រួសារគាត់ត្រូវរ៉ាប់រងនៅក្នុងសេដ្ឋកិច្ចគ្រួសារចិញ្ចឹមឪពុកម្ដាយរបស់គាត់ឲ្យចាស់ហ្នឹងអញ្ចឹងរហូតដល់គាត់មិនទាន់មានប្រពន្ធទេគាត់សុខចិត្តឲ្យប្អូនរបស់គាត់មានគ្រួសារអស់អញ្ចឹងគាត់ថាឃើញពីទង្វើរបស់មេគាត់ពីមួយថ្ងៃទៅថ្ងៃថាចាប់អារម្មណ៍លើគាត់មែនទែនប៉ុន្តែពេលនោះគឺគាត់ថាទំនាក់ទំនងលក្ខណៈតែជាកូនចៅហើយនឹងជាមេទេมันមានទំនាក់ទំនងលើសអ្វីពីនោះទេអញ្ចឹងនៅពេលដែលគាត់ស្គាល់គ្នាបានប្រហែលជា6ខែពាក់កណ្ដាលឆ្នាំ2024ហើយ6ខែនេះគឺមេរបស់គាត់បានឆាតតាមបណ្ដាញសង្គម Messenger ហ្នឹងសូមស្រឡាញ់គាត់ហើយសូមរៀបការជាមួយពេលហ្នឹងអារម្មណ៍របស់គាត់គិតថាគាត់បារម្ភនៅពេលដែលគាត់មានប្តីមួយហើយគាត់មានប្តីលើកទី2គាត់មើលឃើញពីទង្វើល្អរបស់គេប៉ុន្តែគាត់បារម្ភគាត់ខ្លាចនៅពេលដែលគាត់យកប្តីនោះទៀតទៅគឺខ្លាចប្តីរបស់គាត់នឹងមានស្រីឬក៏ធ្វើបាបផ្លូវចិត្តគាត់ទៀតអញ្ចឹងពេលហ្នឹងអូនស្រីគាត់អត់ទាន់សម្រេចចិត្តថាយល់ព្រមជាមួយនឹងមេរបស់គាត់ថារៀបការទេអញ្ចឹងពេលហ្នឹងគាត់ក៏បានជួបជាមួយម្ដាយក្មេករបស់គាត់សិនដោយសារតែគាត់នៅជាមួយម្ដាយក្មេកពេលហ្នឹងម្ដាយក្មេកគាត់ថាអាស្រ័យលើខ្លួនឯងសម្រេចចិត្តចុះព្រោះធ្វើម៉េចបើកូនម៉ែវាជ្រុលតែមានអ្នកថ្មីហើយវាមិនអាចបកក្រោយបានហើយបើកូនឯងមានប្តីក្រោយបានប្តីតែគេល្អប្រកបដោយលោធម៌នឹងក៏ជាផលល្អរបស់កូនឯងដែរអញ្ចឹងពេលហ្នឹងគឺគាត់សួរចិត្តម្ដាយក្មេករបស់គាត់សិនតទៅទៀតគាត់សួរចិត្តម្ដាយបកកើតរបស់គាត់ម្ដាយបកកើតរបស់គាត់ក៏គាត់ថាអ្វីស្ថិតនៅលើកូនអ្នកសម្រេចចិត្តកូនមើលទៅតើគេអាចជាមនុស្សដែលអាចពឹងពាក់ទៅថ្ងៃខាងមុខនឹងបានដែរអត់ហើយចរិតរឹកពីអេរិយាបថប្រភេទយ៉ាងម៉េចដែរអញ្ចឹងគេថាម្ដាយក្មេកម្ដាយបង្កើតគាត់គឺបានបង្ហាញជំហរគ្រប់គ្រងទៅលើការសម្រេចចិត្តរបស់គាត់អញ្ចឹងពេលហ្នឹងគាត់ក៏បានទំនាក់ទំនងបែបឯកជនថាអត់អីទេបើបងព្រមស្រឡាញ់ខ្ញុំបងឲ្យចាស់ទុំចូលសួរចូលស្ដីយ៉ាងចឹងណាបាទប៉ុន្តែពេលហ្នឹងបងប្អូនពេលហ្នឹងខាងប្រុសគាត់ថាឥឡូវគាត់សុំឲ្យអូនស្រីហ្នឹងទៅជួបជាមួយឪពុកម្ដាយគាត់សិនដើម្បីឲ្យឪពុកម្ដាយគាត់បានឃើញបានជួបមុននឹងចូលសួរនាំចូលស្ដីដែរពេលហ្នឹងអូនស្រីគាត់ថាគាត់មានអារម្មណ៍ភ័យមែនទែនគាត់ដឹងថាតើគាត់គួររៀបខ្លួនបែបណា
ទីមួយគាត់មិនមែនជាស្រីក្រមុំទេគាត់ជាស្ត្រីដែលមានកូនពីរជាមេម៉ាយអត់ហើយណាមួយខាងប្រុសគេកំឡោះចាស់ហើយគាត់គិតច្រើនណាស់គាត់អត់ដឹងថានៅពេលដែលគាត់ទៅជួបឪពុកម្ដាយខាងប្រុសហ្នឹងឯងគេពេញចិត្តគាត់អត់បាទគេរើសអើងគាត់អត់អញ្ចឹងនៅពេលដែលគាត់ទៅជួបជាមួយនឹងឪពុកម្ដាយខាងប្រុសហ្នឹងបងប្អូនគឺឪពុកម្ដាយរបស់គេគឺគេទទួលរាក់ទាក់ហើយគេឃើញចរិតរឹកពីប្អូនស្រីគឺគេស្រឡាញ់ពេញចិត្តមែនតើបាទហើយសង្សារគាត់ឯងអ្នកប្រុសហ្នឹងគាត់បានប្រាប់ឪពុកម្ដាយគាត់ថាប្រពន្ធរបស់គាត់មិនមែនកំមុំទេអនាគតប្រពន្ធគាត់មិនមែនកំមុំទេគឺមេម៉ាយកូនពីរពេលហ្នឹងបងប្អូនឪពុកម្ដាយខាងប្រុសគាត់ឆ្លើយមែនគាត់ថាចង់កូនម៉ាកូនទៅសំខាន់កូនគេក៏ដូចជាកូនយើងហើយចៅគេក៏ដូចជាចៅពុកដែរអញ្ចឹងពុកម៉ែនឹងស្រឡាញ់ដូចនឹងកូនចៅសាច់កើតខ្លួនឯងអញ្ចឹងពេលហ្នឹងគឺបងស្រីក៏មានអារម្មណ៍រំភើបវាថាខាងប្រុសដែលជាកំឡោះចាស់ក៏គាត់ព្រមទទួលយកគាត់ហើយឪពុកម្ដាយខាងប្រុសហ្នឹងក៏គាត់ព្រមទទួលយកអញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍សប្បាយចិត្តមែនទែនអញ្ចឹងនៅពេលហ្នឹងគឺចុងឆ្នាំ2024គាត់ក៏បានភ្ជាប់ពាក្យហើយក៏បានរៀបការជាមួយគ្នាអញ្ចឹងនៅពេលដែលអ្នកទាំងពីររៀបការជាមួយគ្នាហ្នឹងដោយសារតែគោលនយោបាយកន្លែងធ្វើការងារហ្នឹងគេមិនអោយហៅថាប្តីប្រពន្ធធ្វើការងារនៅក្នុងស្ថាប័នតែមួយទេអញ្ចឹងពេលហ្នឹងបងស្រីហ្នឹងគាត់ក៏សម្រេចចិត្តលាឈប់ហើយគាត់មកមើលថែបងកូនគាត់ក៏ដូចជានៅជាមួយម្ដាយក្មេកក្រោយហ្នឹងបាទមើលថែកូនបានមួយរយៈនៅពេលហ្នឹងបងប្អូនគឺឪពុកម្ដាយក្មេករបស់គាត់គឺស្រឡាញ់កូនគាត់មែនទេស្រឡាញ់កូនគាត់ដូចជាចៅបកកើតរបស់គាត់ចឹងហើយសម្រាប់ប្តីរបស់គាត់ក្រោយនេះដូចគ្នាដែរគឺគាត់ស្រឡាញ់ថ្នាក់ថ្នមហើយនៅពេល2025ហ្នឹងគាត់ទៀតដែរគឺគាត់ស្រឡាញ់ថ្នាក់ថ្នមហើយនៅពេល2025ហ្នឹងគាត់ក៏ចាប់ផ្ដើមមានទំនួលកូនទី3របស់គាត់ជាមួយនឹងប្តីក្រោយហ្នឹងអញ្ចឹងនៅពេលហ្នឹងគឺប្តីរបស់គាត់អត់ឲ្យប្រពន្ធហ្នឹងធ្វើកិច្ចការងារធ្ងន់ធ្ងរមានតែគាត់ចាប់ផ្ដើមជួលហៅថាចុងភៅឬក៏អ្នកបម្រើបាទដើម្បីមកជួយមើលថែពុកម្ដាយគាត់ផងជួយមើលថែកូនគាត់ផងបាទហើយគាត់ថាប្តីគាត់គឺស្រឡាញ់គាត់អត់ឲ្យគាត់ពិបាកចិត្តអត់ឲ្យគាត់គិតអីដែលប៉ះពាល់ដល់សុខភាពកូនសុខភាពអីអញ្ចឹងធ្វើឲ្យជីវិតរបស់អូនស្រីគឺគាត់ថាគាត់រស់នៅដោយពោពេញដោយសុភមង្គលហើយគាត់ពិតជាអរគុណចំពោះប្តីក្រោយរបស់គាត់តែគាត់មិនរើសអើងតែគាត់មិនគិតពីអតីតកាលរបស់គាត់ហើយព្រមទទួលយកគាត់ហើយមួយទៀតគាត់សំណាងមែនទែនដែលបានមានពុកម្ដាយក្មេកស្រឡាញ់គាត់ស្រឡាញ់កូនគាត់អញ្ចឹងរឿងនេះគឺសង្ឃឹមថាជាមេរៀនមួយសម្រាប់បងប្អូនស្រីគិតពិចារណាពាក់ព័ន្ធទៅនឹងការរៀបការវាពេលខ្លះចរិតមនុស្សយើងចិត្តមនុស្សយើងវាមើលមិនឃើញទេវាអាចមានការប្រែប្រួលអាចមានការថាផ្លាស់ប្ដូរអញ្ចឹងប្រសិនបើយើងជួបស្នេហ៍មួយដែលមិនសមអាកោជឿជាក់ថាយើងតែងតែបាក់ទឹកចិត្តយើងតែងអត់សង្ឃឹមប៉ុន្តែយើងត្រូវរស់នៅក្នុងក្តីសង្ឃឹមរស់នៅក្នុងភាពជឿជាក់រស់នៅក្នុងហៅថាការសម្រេចចិត្តត្រឹមត្រូវរបស់យើងចឹងនៅក្នុងខ្សែរឿងនេះចឹងមានថាដីទី1គាត់គិតថាល្អហើយស្គាល់គ្នាចេះមួយចុះពីរបានយល់ចិត្តគ្នាប៉ុន្តែចុងក្រោយធ្វើឲ្យគាត់បានត្រឹមតែជាគូកម្មទេអញ្ចឹងនៅពេលដែលគាត់យកគូស្នេហ៍លើកទី2នេះគឺជាគូស្នេហ៍មួយដ៏ល្អហើយធ្វើឲ្យគាត់រស់នៅក្នុងសុភមង្គលមួយដែលគាត់អាចទទួលយកបានបាទអញ្ចឹងជាចុងក្រោយសូមអរគុណចំពោះបងប្អូនដែលបានទស្សនានៅវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំមួយដើម្បីទទួលបាននៅវីដេអូថ្មីៗបាទសូមអរគុណ